សួស្តីអ្នកទាំងអស់គ្នាអឺថ្ងៃនេះខ្ញុំមកណែនាំតើតើនឹង basic control សម្រាប់អ្នកលេងថ្មីថ្មីតែបើអ្នកលេងចាស់ចាស់អឺបើដឹងហើយក៏អាចអូមលងបាន តែបើមិនទាន់ដឹងទេអាចយើងចូលមើលជាមួយគ្នាហើយនឹងមានឲ្យបាន control នៅវីដេអូពេលក្រោយអញ្ចឹងបើបងប្អូនណាចង់មើល Advanced Control ក៏ចូលមើលវីដេអូបន្ទាប់ពី Basic Control ហ្នឹងទៅវាមាន Part 1 Part 2តោះឥឡូវយើងចូលទៅទាំងអស់គ្នាអានេះទី1គឺអឺ fire setting វាតកតនឹងអាស្រាប់មានអាបាញ់នេះអាហ្នឹងយើងបើសិនបើយើងដាក់ always on អាហ្នឹងវានឹងចេញ2មកនេះដល់នេះអានេះចែហើយបើយើងដាក់ scope on អាហ្នឹងវាចេញតែមួយទេនេះចេញតែអានេះទេអាមួយនេះគឺវាបាត់ហើយហើយពីរហ្នឹងសួរថាខុសគ្នាមិនមើលចាំខ្ញុំប្រាប់ពីរហ្នឹងគឺអាមួយនេះគឺពេលដែលយើងចុចបាញ់យើងមិនអាចអូសឆ្វេងហ្នឹងទេតែបើអាមួយនេះគឺពេលយើងបាញ់គឺយើងទេខុសគ្នាអញ្ចឹងឯងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំប្រើទាំងពីរអញ្ចឹងខ្ញុំដាក់ always on ហើយ always on និង scope on វាខុសគ្នាមួយទៀតត្រង់ថា always on គឺយើងអឺចែក always on ហ្នឹងយើងពេលយើងចេញហើយយើងពេលយើង scope ហើយយើងអាចបាញ់បានអញ្ចឹងណាតែដល់ពេល scope on តើតែយើងចុច scope ទៅវាចេញអានេះយល់ទេហ្នឹងហើយអាហ្នឹងគឺចំណុចសំខាន់របស់វាគឺអញ្ចឹងហើយបើ disable មានន័យថាយើងបិទហ្មងគឺវាអត់ចេញមកទេឃើញទេសូម្បីតែយើងចុច scope ក៏វាអត់ចេញមកដែរហ្នឹងខ្ញុំអ្វីអត់មួយទៀតនេះអាមួយនេះបើសិនបើយើងដាក់ tab ពេលដែលយើងប៉ះវាគឺវានឹងបាញ់ទៅភ្លាមភ្លាមអញ្ចឹងតែបើយើងអត់ដាក់ tab ទេយើងដាក់ release មានន័យថាពេលដែលយើងប៉ះវាវាអត់ទាន់បាញ់តែអានេះវាអត់តាក់ទងនឹងពួក AR ពួកអីទេនេះវាតាក់ទងនឹងអា snap នេះវិញចាំមើលពេលដែលខ្ញុំចុចអានេះណានេះវាអត់ទាន់បាញ់ទេតោះតែយើងដកដៃនេះយើងប៉ះបន្តិចវាចេញ scope ហើយវាអត់ទាន់ដកទេតោះយើងដកមកវិញមកតោះយើងដកដៃទៅបានវាបាញ់ទៅហ្នឹងចឹងឯងហើយបើសិនបើយើងដាក់ tab អាហ្នឹងយើងគ្រាន់តែប៉ះភ្លាមគឺបាញ់ភ្លាមហ្មងណាអេដល់ខ្ញុំដាក់ tab ភាសាខ្ញុំចង់បាញ់ប៉ះភ្លាមបាញ់ភ្លាមហើយមួយទៀតនេះវា shotgun firing mode នេះអានេះបើសិនបើយើងដាក់ tab អានេះវាតាក់ទងនឹង shotgun ចតកាន់ដូចគ្នានិយាយចាំទៅគឺបើយើងដាក់ tab យើងគ្រាន់តែប៉ះទៅនេះចាំមើលឥឡូវយើងដាក់ tab ទៅគ្រាន់តែប៉ះទៅគឺបាញ់ទៅហ្មងណាតែបើយើងដាក់ release នេះអាហ្នឹងវាយើងប៉ះទៅវាអត់តន់បាញ់ទេទោះយើងដកដៃបានវាបាញ់ប៉ះមុនដំបូងគឺវាអត់តន់បាញ់ទេហើយពេលដែលយើងប៉ះអឺហ្នឹងគឺនេះវាចេញនេះយើងអាច stop បានយើងគ្រាន់ចុចវាអាកន្លែង stop ហ្នឹងទៅអាកន្លែងចុចកន្លែង stop ហើយ fire ហ្នឹងទៅវានឹង stop វានឹងជប់បាញ់ខ្ញុំយល់ណាខ្ញុំដាក់ tab ដែរទៀត scope setting អានេះវាតើទៅ scope នេះនេះហ្នឹង scope ហ្នឹងយើងមើលទៅតាមលំដាប់ tab គឺដូចមិញអញ្ចឹងពេលដែលយើងឥឡូវយើងដាក់ tab យើងប៉ះដាក់ tab សិនយើងប៉ះវាមួយឆាច់វានឹង scope ឲ្យយើងប៉ះមួយឆាច់ scope ឲ្យយើងហើយដល់ពេលយើងប៉ះម្ដងទៀតវាដក scope អាហ្នឹង tab ហើយបើ hold មានន័យថាយើងប៉ះមួយឆាច់អត់កើតទេប៉ះមួយឆាច់គឺវានឹងដកទៅវិញហើយអញ្ចឹងយើងតតែប៉ះសកត់ជាប់អញ្ចឹងរួចហើយដល់ពេលយើងបាញ់ទៅដល់យើងឈប់ប្រើយើងដកដៃវិញទៅអាហ្នឹងគឺវាដកមកវិញហើយអាហ្នឹង hold ហើយប្រសិនបើមិចនេះគឺវាមានទាំងពីរមានទាំង tab ជាមួយនឹង hold នេះវាអាចប្រើបានចង់ប៉ះក៏បាន អានេះចង់ប៉ះហើយប៉ះម្ដងទៀតក៏បានគឺមួយក៏យើង hold រហូតហើយយើងចាំដកដៃមកវិញក៏បានអញ្ចឹងមានន័យថាវាមិចជាមួយគ្នាគឺវាប្រើបានទាំងពីរសម្រាប់ខ្ញុំខ្ញុំដាក់ hold មួយទៀតកាមេរ៉ា rotation while ADS ហ្នឹងអាហ្នឹងសម្រាប់ពេលដែលបើយើងឥឡូវទៅយើង enable យើង enable មានន័យថាអាកន្លែងកាមេរ៉ានេះយើងប៉ះហើយយើងអាចយកដៃទៅវាឆ្វេងវាស្ដាំបានដើម្បីមើលឧទាហរណ៍ថាឥឡូវខ្ញុំប៉ះអញ្ចេះខ្ញុំងាកឆ្វេងងាកស្ដាំបានឃើញទេងាកឆ្វេងងាកស្ដាំបានហ្នឹងសម្រាប់យើង enable បើយើង disable គឺយើងងាកឆ្វេងងាកស្ដាំអត់បានទេនេះយើងអញ្ចឹងហើយហ៎អូសទៅឆ្វេងអូសទៅស្ដាំអត់បានទេនេះខ្ញុំអូសហ្នឹងតែអូសអត់ទៅទេហ្នឹងបើយើង disable អញ្ចឹងហើយអឺសម្រាប់ខ្ញុំខ្ញុំដាក់ disable ដោយសារពេលខ្ញុំដាក់ scope ទៅខ្ញុំមិនចង់អឺងាកឆ្វេងងាកស្ដាំអីទេព្រោះខ្លាចកលិចអត់បាញ់អត់ត្រូវ enemy អញ្ចឹងណាហ្នឹងហើយតទៅមួយទៀតមួយទៀតហើយនេះ quick scope switch ហ្នឹងអាហ្នឹងយើងគួរតែដឹងហ្មងសម្រាប់លេងថ្មីថ្មីគឺសម្រាប់ដូរ scope នេះអាកន្លែងនេះសម្រាប់បើកដូរ scope នេះអាហ្នឹងវាយើងត្រូវការដូរភ្លាមភ្លាមអីមិនថា scope 3 scope 6ទៅ scope 3 scope 3ទៅ red dot ទៅ scope 4អីវាស្រួលណាស្រួលស្រួលដូរហ្នឹងហើយអានេះយើង enable វាទៅហើយមួយទៀតអានេះគឺសម្រាប់ scope តូចអា scope ជំនួយណានេះនេះនេះ scope នេះអា scope នេះអាហ្នឹងអានេះនេះពេលយើងឥឡូវយើងនេះសិនយើងមើលសិននេះឥឡូវបើសិនបើយើងដាក់ tap to use អាហ្នឹងមានន័យថាវានេះវាមានអាកន្លែងនេះមួយសម្រាប់ចុចទៅវាឃើញចេញវាចេញ scope ហ្នឹងហើយនេះវាចេញ scope ជំនួយហ្នឹងនេះសម្រាប់បាញ់ចិត្តចិត្តអីយើងគាត់ថាប៉ះវាទៅវានឹងចេញ scope ឲ្យយើងហើយអញ្ចឹងណាប៉ុន្តែបើយើងមិនចង់ឲ្យញ៉ៃញ៉ៃមិនចង់ប៉ះវាទេយើងគាត់ថាចង់ប៉ះនេះធម្មតាតែឲ្យវាចេញអញ្ចឹងដែរអាហ្នឹងយើងដាក់ tap to switch ទៅយើងដាក់ tap to switch ទៅវាមានវាវាមានកន្លែងនេះមួយសម្រាប់យើងចុចយើងគ្រាន់ចុចមកប៉ាត់ទៅហើយពេលយើងចង់ scope អីយើងនេះចុច scope ធម្មតាទៅវានឹងចេញជំនួយទេហាណាហើយបើយើងចង់ដូរទៅ scope យើងធម្មតា scope អា scope ធំធម្មតាវិញយើងគ្រាន់ចុចវាមកប៉ាត់ទៀតទៅអាយើងវាចេញ scope ធម្មតាវិញហ្នឹងណាOK មួយទៀតអានេះអានេះវាមាន tap to hold អាហ្នឹង tap ហើយនឹង hold ហ្នឹងអា tap អា hold ឥឡូវដាក់ tap អានេះវាតាក់ទងនឹងពេលយើង scope 6ហើយយើងអូសទៅ scope 3នេះពេលយើងនេះអានេះអាមួយនេះអាហ្នឹងអាហ្នឹងបើយើងដាក់ tap យើងយើងអឺចង់អូសវាទៅដល់ពេលណាក៏បានដែរហើយយកអត់តសូម្បីតែយើងប្រឡែងដៃក៏វាអត់តនេះដែរណាក៏វាអត់តដកដែរឃើញទេយើងចង់ដល់តំណាក៏បានហើយយើងទោះតែយើងប្រឡែងដៃ scope ឬមួយក៏ចុចអាខ្វែងនេះបានវាបិទចឹងណាតែបើយើងដាក់ hold វិញបើយើងដាក់ hold វិញគឺយើងប៉ះវាសកលគឺប៉ះវាជាប់ហើយយើងអូសទៅក្រោមអូសទៅក្រោមឬមួយក៏អូសទៅលើតាមចិត្តយើងចង់អូសទៅប្រមាណតាមចិត្តយើងហើយពេលដែលយើងដកដៃគឺវាស្មើនឹងឈប់អូសហើយឃើញទេគឺឈប់អូសហើយហ្នឹងអាហ្នឹងវាតើយើងសាកខ្លួនឯងអាហ្នឹងយើងអាចនឹងយល់អាចនឹងយល់ភ្លាមភ្លាមបើខ្ញុំនិយាយអញ្ចឹងវាអាចនឹងវល់បន្តិចដូចអានេះអញ្ចឹងណាហ្នឹងមួយទៀតpeek setting នេះអានេះវាតកតទៅនឹងអនេះនេះកនេះនេះពេលងាកស្ដាំនេះនេះអាហ្នឹងណាហ្នឹងយើងឥឡូវបើយើង disable គឺវាឃើញគឺវាអត់មានអាចចេញងាកកងាកឆ្វេងងាកស្ដាំទេអញ្ចឹងយើង enable វាទៅសម្រាប់ងាកកងាកឆ្វេងនេះហ៎ហើយអាកន្លែងងាកកងាកឆ្វេងងាកស្ដាំហ្នឹងក៏វាមានបោះវាដែរនេះបើយើងដាក់ tap ឥឡូវបើយើងដាក់ tap យើងគ្រាន់តែចុចងាកកហ្នឹងគឺជាប់កចឹងហ្មងជាប់កចឹងហ្មងតែបើយើងដាក់ hold គឺនេះយើងយើងយើងប៉ះហើយគឺវាជាប់ទៅយើងដកដៃវិញវាដកមកវិញពេលយើងប៉ះវាជាប់កអញ្ចឹងងាកកដល់ពេលយើងដកដៃមកវិញអាហ្នឹងវាដកមកវិញវាលែងងាកកអាហ្នឹងសម្រាប់ hold បើមិនឯណាបើមិនគឺវាមានទាំង tap មានទាំង hold ហ្នឹងហើយវាមានទាំងជាប់កហើយ hold វាមានទាំងពេលដែលយើងប៉ះហើយយើងចង់ដកភ្លាមភ្លាមក៏បានអាហ្នឹងស្រួលទេមួយទៀតអានេះអានេះវាពេលដែលយើង enable វាយើងងាកកហើយគឺវានឹងបើក scope auto ឲ្យយើងឃើញទេអានេះនេះយើងមិនមែនចុច scope ទេណាយើងគាត់ងាកកវាបោកហ្មងហ្នឹងបើមិនបើយើង enable តែបើយើង disable វាអឺយើងចុចហើយវាអត់វាអត់បើក scope ទេឃើញទេនេះបើក scope ទេសម្រាប់ខ្ញុំខ្ញុំ enable វាដោយសារអីដោយសារដោយសារត្រូវការប៉ះ enemy ភ្លាមភ្លាមនៅចិត្តអីយើងកន្លែងចុចបើក scope បាញ់គេអត់ល្អទេអញ្ចឹងយើងអាចចេះទៅចង់ងាកហ្នឹងអឺមួយទៀត camera rotation while leaning ហ្នឹងអាហ្នឹងវាបើយើង enable វាទៅយើងអាកយើងណាយើងយើងងាកហើយយើងអាចអូសឆ្វេងអូសស្ដាំអូសឆ្វេងអូសស្ដាំទៅបានកន្លែងកហ្នឹងតែបើយើង disable វាយើងអាកន្លែងងាកកហ្នឹងគឺយើងមិនអាចអូសឆ្វេងអូសស្ដាំបានទេខ្ញុំចុចអូសតែអូសអត់ទៅគឺវានៅជាប់អញ្ចឹងឯងជាងសម្រាប់ខ្ញុំខ្ញុំ enable ព្រោះពេលយើងងាកកយើងមិនប្រកាសថា enemy នៅទៅមុខយើងណាវាអាចនៅឆ្វេងនៅស្ដាំអញ្ចឹងណាគឺយើងតាមតាណើហ្នឹងទៅឆ្វេងក៏បានអញ្ចឹងវា basic control មានតែប៉ុណ្្នឹងទេបាទអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលមើល។